Amen. នំព្រះនាមព្រះយេស៊ូវចាប់ដើមបើកពេលវេលារៀនទំនការថ្មីនៅបទលេខ159ពងជួយយេស៊ូវសមីងខៃស៊ីស៊ីនស៊ីចៅឆាងទីអ៊ីបាយអ៊ូស៊ីជូសោអ៊ីបាយអ៊ូស៊ីជូសោបលេខ159អញ្ចឹងមុននឹងយើងចាប់ដើមរៀនច្រៀងយើងធ្វើការស្ដាប់នៅសង្វាក់ភ្លេងម្ដងសិនដើម្បីជាការរំលឹកមកដល់យើងទាំងអស់គ្នាគណៈប្រិយសិក្រេអញ្ចឹងយើងបានស្ដាប់ជាមួយគ្នាហើយយើងឃើញថាបទមួយនេះគឺថាមកឈុំដែលលបឿនរបស់វាណាបើយើងមើលតាមស្តង់ដារមកគឺលឿន111នេះ112លបឿនអញ្ចឹងគឺថាយើងលឿនខុសពីធម្មតាអរគុណព្រះយេស៊ូវអញ្ចឹងម្ដងនេះខ្ញុំច្រៀងឲ្យបងប្អូនស្ដាប់ម្ដងសិនច្រៀងនៅដូរ៉េមី Wasin Chang Isu Gopu ខ្ញុំច្រៀងដូរ៉េមីមកចប់សូមភ្លេងដើមគុណព្រះយេស៊ូវមែនតើចឹងឃើញថាយើងបានស្ដាប់ម្ដងទៀតនៅខ្ញុំជ្រៀងអំបញ្ញមិញឃើញថាយើងចង់ចាំនៅចង្វាក់ភ្លេងរបស់គ្នាអរគុណព្រះឥឡូវម្ដងនេះយើងចាប់ផ្ដើមជ្រៀងនៅដូរ៉េមីយើងជ្រៀងពីបន្ទាត់តែម្ដងwoman sin chang ti ke phu ti e hang han ti e hang ke phu បន្ទាត់ទី1បន្ទាត់ទី2រាប់ដល់3 1 2 34 Mi do re Mi do re Do re do la so pi bai 4 Mi do re Mi do re Do re do la so pi bai 4 បាទអរគុណព្រះយេស៊ូវអញ្ចឹងមិញសុំទោសដែរខ្ញុំរាប់ខុសណាបាទគឺខ្ញុំត្រូវរាប់14អញ្ចឹងអធិស្ឋានបងបាទអញ្ចឹងយើងជិះរៀងពីបន្ទាត់ហ្នឹងមុនហ្នឹងឯងបងប្អូននៅតែមិញយកអត់តាន់បន្ទាត់ទី1ហើយអញ្ចឹងពេលបន្ទាត់ទី2អាហ្នឹងយើងលោតចូលតែម្ដងទៅបាទមិនមែនយើងអត់ជិះរៀងតាន់បន្ទាត់ទី1ហើយបន្ទាត់ទី2ចូលយើងអត់ជិះរៀងដែរអាហ្នឹងអត់ល្អយើងជិះយើងតាមឲ្យតាន់អញ្ចឹងអរគុណព្រះឥឡូវម្ដងទៀត Woman Sien Chang is T E Hang Han T E Hang កើបពូខ្ញុំរាប់14អូខេ1 2 3 4Mi do re, mi do re, do re do la so pi bai bun. Mi do re pi, mi do re pi, do re do la so pi bai bun. Ba kun pray su. Chang yeng chiang man chop ma dong hai.តែអញ្ចឹងសឹងបងប្អូនយើងងាក់គ្នាដែរនៅទីនេះណាអញ្ចឹងតែយើងកំពុងរៀនណាអញ្ចឹងយើងមើលផ្លូវងាក់គ្នាហើយយើងព្យាយាមរៀនច្រៀងជាមួយនឹងខ្ញុំតោះណាតែពិសេសគឺក្មេងៗញ៉ៃថាពេលដែលលោកគ្រូឲ្យច្រៀងយើងច្រៀងមកឲ្យយើងចេញសម្លេងងាក់គ្នាតោះណាទាំងបងប្អូនធំធំក៏ដោយទៅពេលអញ្ចឹងទៅយើងអត់ឮសម្លេងហ្នឹងទៅលោកគ្រូច្រៀងតែម្នាក់ឯងឯងអញ្ចឹងសូមយើងប្រើសម្លេងដល់ពិរោះរបស់យើងយើង
តឡើងសម្លេងតិចមកណាបាទអូខេអញ្ចឹងម្ដងទៀតម្ដងទៀតហ្នឹងខ្ញុំអត់ច្រៀងទេអូខេព័មវ៉មិនឆៃស៊ីតាំងស៊ីសិនចៃវ៉ពុឆាងវ៉ឈីងនេះមិនឆាងទីហាងអានទីអឺហាងកើភូបានបន្តទី1បន្តទី2តួអសរភ្លេងខ្ញុំរាប់ឲ្យ1 2 3 42 3 4 2 2 3 4បាទអរគុណព្រះយេស៊ូវអញ្ចឹងគឺបែបហ្នឹងអញ្ចឹងគេថាល្អមែនតើយើងជួយច្រៀងគ្នាអញ្ចឹងមកគឺល្អណាតោះណាអញ្ចឹងមិនថាវគ្គក្រោយក៏ដោយយើងត្រូវតែច្រៀងទាំងអស់គ្នាចឹងមិនមែនគ្រូច្រៀងម្នាក់ឯងទេបាទអរគុណព្រះឥឡូវមកឡើងបន្ទោចឹងមុនឡើងបន្ទោឡើងស្ដាប់បន្ទោសិនណាបន្ទោគឺពីបន្ទាត់ណា Woman seen thing fuker ti hang handy ti sanang handy sick hang is it បន្ទោបន្ទាត់ទី3បន្ទាត់ទី4គុណព្រះអញ្ចឹងយើងបានស្ដាប់ហើយហើយអញ្ចឹងម្ដងនេះខ្ញុំជឿឲ្យបងប្អូនស្ដាប់សិនតើវ៉ាសៀនឆាងស៊ីហ្វូកាទីសានហាងហាន់ទីស៊ីហាងអញ្ចឹងលោកគ្រូជឿឲ្យសិស្សទាំងអស់គ្នាស្ដាប់ណានៅបន្ទាត់ទី3បន្ទាត់ទី4អញ្ចឹងស្ដាប់ទាំងអស់គ្នាដោយសារនៅកន្លែងបន្ទោខ្ពស់ដែរអញ្ចឹងរាប់14 1 2 3 4សួរសួរសួរលោសួរមីសួរលោលោសួរមីរេទូរេរេមីសួរសួរមីរេទូទូរេទូលោសួរពីបាយបួនបាទអញ្ចឹងគឺបែបហ្នឹងតើអត់មែនទេតើអត់ណាឥឡូវយើងទាំងអស់គ្នាអូខេwoman seen chanti sanang han ti si ha ko phu ទាំងអស់គ្នាណាបន្ទាត់ទី3បន្ទាត់ទី4យើងទៅឡើងម្លេងមក1 2 3 4 su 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 lo su mi su lo lo su mi re to re pi re mi su su mi re to pi toពី3 4បាទអរគុណព្រះយេស៊ូវអញ្ចឹងល្អមែនតើព្រោះបងប្អូនជឿបានល្អជាពិសេសគឺខាងប្រុសរៀងលឺតិចមែនមកតែរៀងលឺអញ្ចឹងសេះសេះច្រើននេះអញ្ចឹងយើងតម្លែងយើងតឡើងទីប៉ុណ្ណាបាទហើយយើងឃើញថានៅបន្ទាត់ចុងក្រោយបន្ទាត់ចុងក្រោយគឺថាដូចតលើទេតោះណាបន្ទាត់ចុងក្រោយគឺដូចបន្ទាត់ទី1បន្ទាត់ទី2អញ្ចឹងគឺថាគឺស្រួលមែនតើតោះណាឥឡូវយើងជឿបន្ទាត់ចុងក្រោយទាំងអស់គ្នា Woman Sien Chang ជួយហោ Woman Chang ទីអ៊ូហាងកើភូចុងក្រោយទាំងអស់គ្នា1 2 3 4មីតូរេមីតូរេតូរេតូឡាសោ2 3 4អរគុណព្រះអញ្ចឹងយើងថាដូរេមីយើងថាយើងច្រៀងបានល្អមែនតើឥឡូវម្ដងនេះយើងច្រៀងទាំងអស់អូខេ Woman Sien Chang Ge Pu Chin Pu សូមលេងដើមMi do re pi, mi do re pi, do re do la so pi bai buon. Mi do re, mi do re, do re do la so pi bai buon. So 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 la so mi so.Bye.
14បាទអរគុណព្រះយេស៊ូវអញ្ចឹងគឺល្អមែនតើយើងឃើញថាបានបញ្ចប់ហ្នឹងហើយកន្លែងដកដង្ហើមសង្កេតថាបងប្អូនអ្នកគ្នាចាំអញ្ចឹងបើអត់ចាំអាចខ្ញុំថាខ្ញុំរំលឹកបន្តិចអញ្ចឹងនៅកន្លែងដកដង្ហើមនេះឃើញថា5ជួរហ្នឹងតោះណាអញ្ចឹងកន្លែងដកដង្ហើមគឺកដាលតែម្ដងពីលើមកក្រោមគឺចំកដាលហើយចុងក្រោយគឺយើងដកដង្ហើមដូចគ្នាអញ្ចឹងស្រួលចាំហើយឥឡូវបន្តទៀតយើងមកជ្រៀងអក្សរតែម្ដងបន្តែមុនជ្រៀងយើងមើលអត្ថន័យទាំងអស់គ្នាដឹងទេជាមើលចំណងជើងឃើញទេមិនព្រះផ្ដល់សេចក្ដីសុខសាន្តដល់ពិតឃើញទេព្រះហ្នឹងគឺណាគេគឺព្រះយេស៊ូវព្រះស្ដាននៃយើងអញ្ចឹងសូមយើងមើលសភៅទាំងអស់គ្នាណាយើងកុំងាកទៅឆ្វេងស្ដាំអញ្ចឹងយើងមើលសភៅមកហើយឃើញថាខកាពីគឺគេយូហានជំពូក14ខ27យើងឃើញនៅមើលទៅមើលឯហ្នឹងឃើញថាព្រះយេស៊ូវបានប្រាប់លួងលោមទៅកាន់ពួកសិស្សណាដែលដើរតាមទ្រង់ទ្រង់ថាដាក់សេចក្ដីសុខសាន្តដល់ពិតឲ្យពួកគាត់អញ្ចឹងមិនត្រឹមពួកគាត់ទេយើងជឿព្រះយេស៊ូវគឺយើងបានដូចគ្នាហើយយើងឃើញថាស្ដាប់បទចម្រៀងមួយនេះនៅកន្លែងបន្ទោណាគឺប្រាប់យើងតែម្ដងមិនព្រះផ្ដល់ក្តីសុខសាន្តពិតទ្រង់ផ្ដល់ក្តីសុខសាន្តឲ្យខ្ញុំឃើញទេអញ្ចឹងព្រះយេស៊ូវផ្ដល់ក្តីសុខសាន្តពិតឲ្យយើងអាចថាស្ដីសុខសាន្តយើងរស់នៅសពថ្ងៃដែលយើងខំរោនឹងពេលខ្លះយើងរស់ក្នុងលោកីហ្នឹងវាមិនពិតដែរនៅលើលោកីនេះណាប៉ុន្តែស្ដីសុខសាន្តពិតរបស់ព្រះយេស៊ូវគឺស្ដីសុខសាន្តមកពីឋានសួគ៌ព្រោះនេះមិនមែននៅលោកីហ្នឹងទេព្រះយេស៊ូវថាមិនមែនលោកីឲ្យទេចឹងតែមិនមែនលោកីឲ្យគឺមិនមែនផនឋានសួគ៌ទេបាទហើយយើងឃើញបតូកន្លែងបត់បតូគឺផ្ដោតទៅកន្លែងហ្នឹងមកព្រះផ្ដល់សុខសាន្តឲ្យពិតបាទអរគុណព្រះយេស៊ូវឥឡូវម្ដងនេះយើងចាប់ផ្ដើមមករៀនអានទាំងអស់គ្នាយើងអានតាមចង្វាក់ភ្លេង Woman sin lie to the curse woman to the easier យើងអាននៅជួរទី1តាមចង្វាក់ភ្លេងខ្ញុំរាប់14មើលយើងមើលសិភៅទាំងអស់គ្នា1 2 3 4 ត្រូវបៀតបៀនព្រោះជាត្រង់ចិត្តខ្ញុំពីបាណាណាត់ដល់ត្រង់ត្រូវគេវាយនោះចិត្តខ្ញុំក៏ស្ងប់ព្រះផ្ដល់ក្តីសុខសានពិតត្រង់ផ្ដល់ក្តីសុខសោយខ្ញុំក្តីសុខដែលត្រង់ផ្ដល់ឲ្យមិនដូចលោកកៃឲ្យនៅក្នុងត្រង់បានកាពីបានសុខសានអកលអាមែនគុណព្រះយេស៊ូវចឹងយើងថាយើងបានបញ្ចប់ជាមួយគ្នាហើយចឹងម្ដងនេះខ្ញុំជឿឲ្យបងប្អូនស្ដាប់មួយដងសិនតោះនេះវ៉ាសៀនឆាងកើពូកេនិមិនធីងសុំលេងដើមត្រីបៀបានព្រោះជាត្រង់ជឿនខ្ញុំពីបាណាណាយណោត្រង់ព្រះយេស៊ូវអញ្ចឹងគឺបែបហ្នឹងគឺល្អមែនតើឥឡូវយើងមកច្រៀងម្ដងមួយបន្ទាប់មួយបន្ទាប់តែម្ដងតោះមកចាំយើងច្រៀងអស់គ្នាពុំមានសៀនឆាងទីអ៊ីហាងកើព្រូហើយយើងច្រៀងអស់គ្នាណាបន្ទាប់ទី1 1 2 3 4 ត្រៃមេតមានព្រោះជាត្រង់ជឿនខ្ញុំពីបាណា2 3 4បាទអញ្ចឹងគឺបែបហ្នឹងឡមែនតើគឺអត់ប្របាកច្រៀងទេទៅពេលមកយើងឃើញថានៅបន្ទាត់ទី2គឺដូចគ្នាដែរលំនាំភ្លេងគ្រាន់តែ clear អត្តន័យគឺខុសគ្នាអូខេឥឡូវមកបន្ទាត់ទី2 Woman sin chant the hand go pull 1 2 3 4 1 2 3 3 គេវិញ1
sen khnyom ko snom pi bai 4 ba ngsen ke baem nang leun manten chai tha jeung totu ban ngok khnie ne bong bon lai jeung bok chou khnie tae mdon woman sien chan ti e hang han ti er hang ko phu 1 2 3 4 trai biet bien prua chue tro chan chu vi ba na nang dol truong trai ke vi buong chen khom po snom pi bai 4 ba lo men den ding kan tha pa ni jeung ai tha jeung cham ngok ni ប៉ុន្តែមានតែរំថាសម្លេងបងប្អូនខ្សោយមែនតើមិនដឹងថាបងប្អូនស្អកកឬក៏យ៉ាងម៉េចឥឡូវម្ដងនេះខ្ញុំបាញ់ចែកតែម្ដងអញ្ចឹងខាងបងប្រុសនិងបងប្អូនស្រីអូខេសិនចៃបើសៀងយ៉ាងហ្វុនទីឈុងជីមៃអូខេអញ្ចឹងបងប្អូនប្រុសជ្រៀងមុនពេលគាត់ជ្រៀងចប់ហើយភ្លេងកន្លែងហ្នឹងដែរបងប្អូនស្រីតយ៉ាងម៉ងតោះណាយើងអត់ឈប់ទេណាប៉ុន្តែភ្លេងអូខេហ្នឹង1 2 3 4យើងចាប់ចុចទី1វិញតោះណាយើងជ្រៀងបន្តទី1បន្តទី2បងមនស្រ័យស្រាប់ច្បាស់ពិសេសមិញមែនប្រប្រុសជិងមុនពេលគាត់ជិងចប់ពីបន្ទាត់ហ្នឹងយើងលោតមកដល់ពីបន្ទាត់ហ្នឹងដែរតោះអូខេទីឈុងជាមៃសូមលេងដើមទីអ៊ីហាងហានទីអហាងកពូទីឈុងបងស្រីត្រៀមអសរពី3 4ល្អមែនដែរបាទយើងធ្វើបានល្អអរគុណព្រះសូចាំមកឡើងបន្តឥឡូវយើងជិះបន្តងអស់គ្នាណាបន្តព្រះបដិសានពុទ្ធចឹងសាបននេះខ្ពស់អញ្ចឹងណាអញ្ចឹងសម្លេងកន្លែងដែរតបងហ្នឹងគឺយើងរុញណាព្រះយើងរុញទៅមកព្រះបដិគ្នាសួងសួនពុទ្ធយើងរុញណាមែនមែនយើងចាប់ដល់ព្រះបដិមែនអញ្ចឹងឯងតោះណាព្រះយើងរុញបែបនេះវិញយើងស្រួលបើយើងទៅដល់ចាប់ដល់ព្រះបដិក្តីអញ្ចឹងមែនបែបហ្នឹងណាជឿអញ្ចឹងខុសហើយតោះណាត្រូវដែរប៉ុន្តែគាត់នៅវាកាចអញ្ចឹងណាបាទអរគុណព្រះ Woman Sien Chang ទី San Hang ទី Si Hang Kersi អូខេយើងជឿតែម្ដង1 2 3 4ព្រះព្រះក្តីសូសានពនត្រង់ព្រះក្តីសូងអើយខ្ញុំក្តីសូងអញ្ចឹងគឺបែបហ្នឹងអរគុណព្រះយេស៊ូវមែនតើល្អអូខេអញ្ចឹងម្ដងនេះបងប្អូនជ្រៀងវិញគឺខ្ញុំអត់ជ្រៀងទេសិនចៃវ៉ាឈីងនិមនឆាងវ៉ាពូឆាងឆាងទីសានហាងហាន់ទីស៊ីហាងកើស៊ី1 2 3 4អញ្ចឹងជួយចុងក្រោយជួយជាងអ្នកគ្នាជួយហកព្រមមិនសៀនឆាងកើស៊ី1 2 3 4នៃក្នុងទ្រងបានកាទីបានសង្សានអកលបាទគុណព្រះយេស៊ូវអញ្ចឹងយើងបានបញ្ចប់ហើយអញ្ចឹងម្ដងនេះយើងច្រៀងអសរតែម្ដងអូខេយើងច្រៀងនៅជួទី2 Woman Sien Chang Ker Si ទីអហាងទីអហាងកើស៊ីអសនសំលេងដើម
ជួយទី2អសរលាទាំងនោព្រោះតាមគ្រូជឿនជុំពីបានណាក្នុងនោត្រង់គ្មានទីពោដូចជាខ្ញុំក៏ស្មងព្រាបដូចដេញស្ទោសុនពេនព្រមដូចដេញសុនដោឈ្មោះដេញសុនលើត្រង់ដមិនដោយលោកគុណព្រះយេស៊ូវមែនដែរអញ្ចឹងយើងបានបញ្ចប់ជួរទី1ជួរទី2អញ្ចឹងជួរទី3អាចថាយើងបានជ្រៀងទេដូចថាពេលវេលារបស់យើងដល់អញ្ចឹងបងប្អូនអាចនឹងរៀនជ្រៀងខ្លួនឯងអូខេអញ្ចឹងពេលវេលារៀនទំនុកកាន់ថ្មីរបស់យើងគឺដល់ត្រឹមនេះសូមថ្វាយសេចក្តីអរគុណព្រះយេស៊ូវគ្រីស្ទ Woman who chain chances តោស៊ឺ each year on your quick session